លេងក្នុងនឹងបានដែរណាមួយឈុត35ដុល្លារថែមម៉ាស់ជូនចំនួន5សន្លឹកចំណាយឈុតមុខចំណាយឈុតមុខលេលៀមមុខចិនសិនក្រហមវិញចាជួយធ្វើឲ្យស្បែកមុខសស្អាតលើថ្លាទន់រលោងចាបងប្អូនក៏អាចប្រើលេងក្នុងនឹងបានដែរមួយប្រអប់លេយប់មួយលេថ្ងៃមួយមួយប្រអប់30ដុល្លារតែញពីរប្រអប់គិតតែ35ដុល្លារទេថែមហ្វមលៀងមុខមួយថែមម៉ាស់បិទមុខចំនួន10សន្លឹកខ្ញុំនឹងចូលមើលម្ដងទៀតហើយខ្ញុំនឹង live រហូតដល់ចប់ណាហើយ live បងប្អូនមើលរហូតដល់ចប់អញ្ចឹងជួយ share មួយទាំងអស់គ្នាផងទៅច
ចាឲ្យបងប្អូនដែលចង់បានសាច់ក្រកអកសាច់ជ្រូកប៉ាតេហ្នឹងក៏អាចតម្លាក់លេខបានដែរព្រោះថ្ងៃនេះទៅវិញខ្ញុំនឹងរៀបចំជូនតែម្ដងចារៀបចំឲ្យអ្នកដឹកខ្ញុំជូនហើយចំណែកឈុតមុខដែលជួយធ្វើឲ្យស្បែកមុខយើងសភ្លឺថ្លាទន់រលោងចាបំបត្តិមុនខ្សាច់មុនកាមុនតូចមុនធំចាបំបត្តិជាំកន្ទួលរមាស់ហើយហ្នឹងចាបងប្អូនដែលមានអាលែកស៊ីខូចស្បែកមុខខូចស្រអាប់ខ្មៅមិនស្រស់ថ្លាមិនសចាបងប្អូនក៏អាចតម្លាក់លេខក្នុងហ្នឹងគឺយើងមានប្រូម៉ូសិនណាមួយឈុតចាមួយប្រអប់30ដុល្លារយកពីរប្រអប់35ដុល្លារថែមជូននៅម៉ាស់បិទមុខចំនួន10សន្លឹកហើយនឹងនេះផងដែរចាហើយនឹងហូមលាងមុខមួយដែរណាមានផ្ទៃពោះក៏អាចប្រើបានដែរគឺប្រើបានពីមួយថ្ងៃអាចប្រើបានពីមួយខែរហូតដល់ថ្ងៃនេះថ្ងៃនេះចាអត់ទាន់តែឃើញទេអូយខ្ញុំចាំនិយាយប្រាប់បងប្អូនថាលោកកម្រានថ្ងៃនេះគឺប្លែកមែនតើកាត់រត់កាត់សក់ថ្ងៃនេះគឺប្លែកហើយចាតាំងពីការតុបតែងខ្លួនតាំងពីការរៀបចំតែវាមិនទេចាតម្លាក់លេខបងតម្លាក់លេខប្រតិកម្មតែមកមកគ្នាខ្លួនយ៉ាងណាអីជិះខ្ញុំបានកាអាងមកពីណាចឹងអត់ទេអត់ទេតែជិះជិះអត់ទេអាឡូមកឲ្យដាក់ស្បៃបន្តិចមកចឹងដាក់តែស្បៃបន្តិចស្បៃស្បៃស្បៃកូនបានពីខែប្រាបានណាអត់ទេលោកអើយបានពីខែប្រាបានហ្នឹងហីអត់ទេដាក់ស្បៃមកស្បៃមកអូលោកស្បៃមកនេះអូសំអាងការបង្ខំបបិនណាអីរឿងអីអត់ស្បៃណាដល់ហើយស្បៃមានស្បៃតែស្បៃបានបង្ខំមកអស់ហើយមកទៅពិធីនៅសែនសុខអូនពុកមិនសែនសុខចាអញ្ចឹងពីឈុត35និយាយរួមទៅ35ដុល្លារបានលេយប់មួយលេថ្ងៃមួយចាលេយប់មួយលេថ្ងៃមួយនឹងជាមួយនឹងពំលៀងមុខមួយហើយមក10សន្លឹកអញ្ចឹងបងប្អូនចង់បានអីតម្លាក់លេខក្នុងនឹងចុះចាអាចតម្លាក់លេខក្នុងនឹងបានណាចាប់ពេលខ្ញុំឡាយចប់ខ្ញុំនឹងឆែកមើលរកលេខមើលបងប្អូនម្ដងទៀតណាហើយជួយតាមគ្រូបងប្អូនដែលចង់មានចង់បានតាមគ្រូតឹងណែនចាគឺអាចញ៉ាំជាមួយនឹង spread egg spread egg មួយប្រអប់15ដុល្លារណាមួយប្រអប់15ដុល្លារ3ប្រអប់45ដុល្លារថែមមកជូនចំនួន5សន្លឹក spread egg នឹងគឺជួយញ៉ាំធ្វើឲ្យស្បែកយើងសស្អាតផងដែរហើយចាំធ្វើឲ្យយើងក្រាប់ប្រាក់ជំនឿតែប្រអប់ពីឡើយចាបងកែឡើយមានចង់ឯងយើងគ្រប់ពេលយើងពុំសួរដល់ប្រានឡើយបាញ់ឯងព្រោះអីខ្ញុំជាមិនមែនចេះហើយហើយទៅចេញទៅយើងបានបុកហើយធម្មតាមិនកាប់ចេញមកសម្រាប់ដល់ចាចង់បានកម្មវិធីនេះការបងប៉ែនចម្រុងអូនប៉ុន្តែឥឡូវនេះអត់តនេះបងប៉ែនគេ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 បងអូអញមានយកនេះមកហ្នឹងចាខ្ញុំមានបញ្ហាជាប់មុខជាប់អីហ្នឹងចាអាចនេះបានចាំសុំឲ្យគេមកចេញមកហើយមកយកអានជូនអូសាច់ជ្រូក1គីឡូចាលោកអីលក់ទៅបើជួយសម្អាងការខ្ញុំចានឹងឯអូនប្រកសាច់ជ្រូកមនុស្សប្រុសក៏ប្រើបានដែរអូនអញ្ចឹងមកចូលទៅអាប៉ាលណាអើហើយអាប៉ាទៅបាទខ្ញុំលោកពីបងមកអើបងខ្ញុំហៅបាទទេអស់ហើយអស់ហើយទៅបាទសម័យនេះរូបចាចង់បានអីនេះ
កាត់សក់3គូអូនថ្ងៃហ្នឹងអឺសាច់ក្រក1គីឡូ40000បោះសាច់ជ្រូក1គីឡូ40000ប៉ាតេ1គីឡូ40000ថ្ងៃហ្នឹងមិនគេដឹកជូនណាអញ្ចឹងបងប្អូនចង់បានអីបងប្អូនប្រាក់លេខទៅឲ្យថ្ងៃហ្នឹងគឺគេដឹកជូនហើយអឺ secret egg បងប្អូនចង់បានអឺអឺដាំទ្រូងតាំងណែនគុំល្អចាបងប្អូនដែលធ្លាប់សម្រាប់កូនឆោយឲ្យកូនអឹមដល់ហ្នឹងចា500ដុល្លារអស់មួយអស់បានខ្ញុំមួយទៀតបងប្អូនដែរចាក់សាំងកំភៃមិនជឿឲ្យវាជួយខ្ញុំតាមឲ្យយកបងប្អូនណាគាត់ចង់បានអីហ្នឹងគឺគាត់តម្លាក់លេខបានឥឡូវហ្នឹងតាមជិះនិយាយអីតិចគឺវល់តែម្ដងបងប្អូនចាំបងអឺចម្រុងក៏កាត់សក់ក៏ព្រិចចាំហ្មងអត់មានប្រភេទទៀតអាចពូចាស់ស្លៀករបៀបពីទៅមកយកខាងកណ្ដាលស្រាប់ទៅថ្ងៃនេះសំបីតែអរគុណហ្មងស្លៀកពាក់ទៅក្រៃដែរចាំនេះសម័យឡើយបងអាយុអីលោកកែលើបាត់ទៅទៅខាងចែកទីក្រៅមកអូនហ្មងណាបងស្អដែរចាំមកផ្លែខោសិនឡាអូយ123ខ្ញុំកាត់ស្តកចាំឡាចាអូខេចាឡាចាចាំសុខសบายថ្ងៃហ្នឹងស្លៀកពាក់ផ្លៃផ្លៃមែនតែនសំបីតែលោកប៉ាអ្នកម៉ាក់ខាងកូនកលកូនកមុំក៏គាត់ស្លៀកពាក់បែបលងវែងចាគាត់ស្លៀកបែបលងវែងចាគឺស្លៀកផ្លៃផ្លៃចាគឺស្លៀកផ្លៃផ្លៃស្អាតតែម្ដងបរិសាគាត់ចង់ធ្វើឲ្យផ្លៃកាត់សក់ដល់3គូអញ្ចឹងណាចាវាយើងធ្វើចាធ្វើឲ្យផ្លៃផ្លៃធ្វើនិយាយរួមទៅធ្វើឲ្យផ្លៃអើថ្នាំដាំទ្រូងលាបម៉ាដងអើនិយាយរួមទៅមកប្រអប់វា15ដុល្លារអូនមកប្រអប់វា15ដុល្លារគេយើងនៅខាងកណ្ដាលស្រាប់អញ្ចឹងយើងដាក់គេហើយមកប្រអប់15ដុល្លារហ្នឹងគឺញ៉ាំបាន10ថ្ងៃហើយបងអញយកបងអញយកមួយខែចាបងអញយកមួយខែញ៉ាំឲ្យបានមួយខែគឺ3ប្រអប់ចាអូឥឡូវបើសិនជាស្លៀកក្បាលខ្ញុំមកខាងណាទេវិស្វិតលោកខ្ញុំមកសំខាន់សំណាងការនៃខាស្គីនជួយស្លៀកក្បាន80ដុល្លារចុយទៀតណាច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 ាសំសំសាច់បាត់ទៅមកអត់ទេបងអត់ទេបងញ៉ាំមួយហ្នឹងនេះហ៎ស្លៀកបានដែរហ៎ញ៉ាំមួយហ្នឹងព្រឿនហ៎ចាអូនជារួមបងអញចង់បានមាសច្រើនចឹងចង់បានមាសអូនឯងចង់ពាក់មាសច្រើនចឹងអញសមាការអូនសម្បូរមាសយកសមាការបងខាត់ស្គីនសម្បូរមាសអូនខ្ញុំផងទៅហ៎ចាចង់មើលកាត់សក់ទេចង់មើលកាត់សក់3គូទេបើចង់មើលជួយแชร์ណាព្រោះតែឃើញកាត់សក់3គូណាជួយแชร์ទាំងអស់គ្នាយើង like ឲ្យមើលគេចេះទេបងតែតែលុយនៅណាឡៃដល់ពាក់គាត់ទៅណាអូម៉ែឯងកូនកំបងស្អាតម៉េចឡ
ីមកមិនពេញពាក់ទៅហើយដល់ទីដៃគូកាត់សក់របស់បងថ្ងៃនេះជាណាអូនេះគ្រឿនអូននេះគ្រឿននេះគាត់ហ่ะគេស្វាមីអញ្ជើញមកទេអត់ទេបងអត់ទេអឺដៃគូខ្ញុំនេះគ្រឿនអញ្ចឹងអឺចាកាមីរបលអូនអញ្ចឹងអឺនិយាយប្រាប់ម្ដងទៀតណាបងប្អូនដែលគាត់ចង់បានសក្ករបស់សជ្រូបតេនឹងអាចទម្លាក់លេខបានព្រោះតែសារតែថ្ងៃនេះនាងខ្ញុំរវល់កាត់សក់ហើយអញ្ចឹងបងប្អូនអាចចាចង់បានអាចទម្លាក់ចូលទម្លាក់លេខក្នុងនេះបានហើយបងប្អូនដែលគាត់ចង់បានជាផលិតផលស្រោមអនាម័យនិងទឹកអនាម័យស្រោមថែរក្សាការពាររោគស្ត្រីបំបត្តិជំងឺរាគសោះរមាស់ខ្លាំងបងប្អូនអាចទម្លាក់លេខបានណាហើយបងប្អូនដែលគាត់បន្តិចទៀតយើងចូលកាត់សក់ហើយចាចាអូនចាយើងចូលកាត់សក់ឡើយហើយមើលបងកន្លោះទៀតគេសុំមើលមួយថ្ងៃរាប់ឯងនេះកងកន្លោះ 100k គេជុំបងໄວឯងមែនណាស្ក្រេបអេចមួយប្រអប់មាន10កញ្ចប់ញ៉ាំមួយប្រអប់ធានាថាប្លែកប្លែកចាចាអូនចាអរគុណខ្ញុំមកច្រឡំតកូនកន្លោះអើកូនកន្លោះថ្ងៃហ្នឹងរៀងផ្លែបន្តិចទេបងប្អូនថ្ងៃហ្នឹងរៀងផ្លែបន្តិចព្រោះយើងកាត់សក់3គូចង់ឃើញមកកូនកំឡុងនេះមិនធម្មតានេះទៅ2ម៉ោងទៅជួបគេអត់ឯងស្អិនទៅចឹងមើលនេះអត់ទេថាយកអត់មានស្អាតអត់បងប្អូនសង្ហាទេអរគុណច្រើនអរគុណច្រើនសិនតែអ្នកមកជួយសុទ្ធទេនេះបាទអត់យកអត់យកអីថ្លៃឈ្មោះទេយកតាមយកតាមប៉ាបាទតិចក្តីចាស់អីគាត់នឹងយកហើយបាទតិចទៅផ្ទះទេចាតិចទៅផ្ទះទេចានៅនៅនៅតដល់ល្ងាចតិចទៅយកចាចុះប្តីបានណាដេកជាមួយចុះអត់ទេដេកណាដេកតែអត់បានអាំងប៉ៅអត់ទៅផ្ទះទេថ្ងៃនេះអឺយើងនឹងចាំមើលបន្តិចទៀតណាបងប្អូនអត់ទេឡាយកាត់សក់ឡាយឲ្យមើលតាឡាយតោះចប់នោះខ្ញុំស្រស់នេះគេលើអូគ្នាប៉ណ្ណឹងតាំងពីដើមសោះហ្នឹងណានិយាយទៅខ្ញុំគេថាឥឡូវនេះស្អាតតែមកសានេះតំធ្វើចំហឲ្យបងអំពាន់ជាងគេថាស្អាតមួយខាងក្នុងឡាយហ្មងតែពីមុនអើចុះខ្លាចអីបើធ្វើមែនគេថាខ្ញុំពីមុនអត់ស្អាតសោះតែឥឡូវស្អាតមែនគេឆ្ងល់នេះហ្នឹងឯងកុំឲ្យគេនិយាយអញ្ចេះបងកុំឲ្យគេនិយាយថាកុំឲ្យគេនិយាយថាអឺស្អាតដោយសារលាបម្សៅលាបក្រែមអ្នកខ្លះលាបម្សៅលាបក្រែមអត់ស្អាតទៀតណាខ្ញុំស្អាតតាំងពេលដេកទៀតចាខ្ញុំដេកក៏ស្អាតដែរដេកមិនដែរហ៊ានដោះរុំភ្នែកនេះចង់មើលណាចង់មើលទ្រាំអូនចង់ជួយសែសែឲ្យឡើងវីដេអូសុំមើលកូនកំមុំកូនកំមុំអត់តន់ឲ្យមើលបានទេអូនព្រោះឲ្យដោយសារគាត់នៅកំពុងស្លៀកពាក់អញ្ចឹងគឺស្លៀកពាក់អត់តន់នេះអញ្ចឹងណាអញ្ចឹងយើងអត់អាចនេះទេអត់អាចចង់និយាយថាអត់អាចនេះទេឲ្យមើលបានដោយសារនៅចងពងឡើយអញ្ចឹងណាចាស្អាតខ្លាំងបងអឺចង់និយាយថាអឺកូនកឡោះកូនកំមុំថ្ងៃហ្នឹងគឺប្លែកដោយសារគាត់តែងជាសម្លៀកបំពាក់លងវែងចាមិនថាកូនកំមុំមិនថាកូនកឡោះប៉ាកូនកឡោះប៉ាកូនកំមុំក៏គាត់ស្លៀកពាក់បែបលងវែងដែរចាគឺគាត់ស្លៀកពាក់បែបលងវែងទាំងអស់តែម្ដងគឺស្អាតស្អាតប្លែកតែម្ដងចាអូននិយាយមិនសុខចិត្តមិនគឺសុខចិត្តចាបងស្អាតណាស់អរគុណអូនអូនកឡោះនេះចាអាយុញ៉ាំបន្លែហ្នឹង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 
អើខ្ញុំខ្ញុំណាចាចូលតែខ្លួនតែស្អីទៀតហើយអូយស្អីទៀតលោកហើយមកដាក់មកអូយនាងនេះមកជួយទៅលើពូម៉ាចាំជួយខ្ញុំចាអូស្អាតមែនពូទៅស្អាតហ្នឹងខ្ញុំໄປខ្លាចអោយណាខ្ញុំឡាយបងប្អូនឡាយឲ្យចប់ចាឡាយឲ្យបងប្អូនមើលរហូតដល់ចប់តាចាគឺឡាយឲ្យមើលចាមិនបាច់ភ័យទេកាន់មើលចេះទេអូនៅណាបងអូចាំលេងនេះកុំហងណាបងអត់ទាន់ស្លៀកពាក់ទេអូបងដល់ខាងស្លៀកពាក់គាត់កំពុងដល់ខាងអត់មានបាក់ទេអូនអត់មានបាក់ទេអូខេអូនអ្នកណាបងតាមកតែចម្រុងអូនផលិតផលខ្ញុំទៅណាតាខ្ញុំទៅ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 
ជួយ share ទាំងអស់គ្នាណាជួយ share ទាំងអស់គ្នាដើម្បីខ្ញុំ like ឲ្យមើលពីការកាត់សក់ជូនពរមានសុភមង្គលចាអើយអរគុណច្រើនបងប្អូនសូមឲ្យបងប្អូនទាំងអស់គ្នាជួយ share ទាំងអស់គ្នាដើម្បីបានឃើញពីការកាត់សក់ណាមើលថ្មសិនអត់អីទេថ្មនៅសល់ច្រើនថ្មនៅសល់ច្រើនបងប្អូនអញ្ចឹងប្រាប់មុនឲ្យបងប្អូនដែលចង់បានសាច់ក្រកចង់បានផ្អកប៉ាតេចង់បានអីហ្នឹងបងប្អូនអាចទៅលេខបានចាព្រោះអីទៅវិញណាពេលដែលទៅវិញហ្នឹងគឺនឹងរៀបចំសុំជួយពឹងកាន់ទូរស័ព្ទឲ្យទីមអូនចាំមកផ្លែតខ្ញុំថតសិនណាពឹងកាន់ឯងចំកាត់សក់ណាបើសិទ្ធិនេះមានណា
តុងដាច់ដាចឹងដល់ព្រោះដល់មួយទីទេគាត់មានចង់ឲ្យកូនរបស់គាត់របស់គាត់ដែលមក3 600មកហើយដល់ដៃរបស់គាត់ហើយតាឡើងមកទៅទៀតបាទបាទអញ្ចឹងព្រោះគាត់ធ្វើមកមកឲ្យគាត់ព្រៃតែនៃរួចទៅនៅមើលម្ចាស់កណ្ដាលមុខម្ចាស់ខេនេះតាឡើងមកណាអូនបងខាត់សុខមើលមកដូចគ្នាអញ្ចឹងអង្គុយចម្រុងមកទៅទឹមនេះមកអ្នកកណ្ដាលនៅពីក្រោយអ្នកដឹកដៃនៅពីមុខម្ខាងមួយដៃឈៀងទៀវហ្នឹងហើយឈៀងគេដល់បាត់ទៀតមកទៀតបាទព្រាមហើយដៃមកចាំមិនតោះណាមកបើឈរត្រៀមមកដូចគេមកដូចគេនេះបងខាងកបោខំអូនមកកូនកន្លោះឈរថតដៃផ្សេងមួយស្រីចាំដល់ពេលឡើងមកមួយផងឡើងមកមុនណាខាត់សុខមកតមួយនៅសុខដឹកដៃមួយស្មីខ្លួនកូនកន្លោះកូនប្រុសមកមុនបន្ទាប់មកបានខាងស្មីខ្លួនកូនសៀមមួយសៀមមួយឲ្យឃើញទាំងអស់គ្នាណាឡើងមកទៅពេលញ៉ៃគ្នាមើលទាំងអស់គ្នាហ្នឹងហើយតែពិតមករួយរងលើកណោលោកកុំមកដល់ឡើងណងឯងកពូពោពោវាយខ្សែចាំមើលតិចទៀតកាត់សក់ណោះកោដល់កចាំមើលគាត់អាចជួបគ្នាហ្នឹងកោគេហ្នឹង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 បាទណែមើលទេពធីតាទេពអប្សរទេពធីតាណែបានចូលមើលផេកមួយដែរណាចូលមើលផេកអ៊ំខ្ញុំទៅបាទបាទចូលមើលផេកនេះទេការធម្មតាតាអូនតែគាត់ថាអ្នកកាត់សក់3គូគាត់ចង់ធ្វើឲ្យប្លែកណាហ្នឹងហើយតែមួយមួយមកជួយគាត់ទេអត់បានរបៀបជាគិតតម្លៃអីទេជួយគាត់ជួយគ្នាហ្នឹងណាបាទសូមក្រាបបានសិនក្រាបឈោមឈោមអត់យល់អត់យល់អូនសួរបាទគេរៀបការរបៀបម៉េចបងបានរៀបចំអញ្ចឹងហើយតាមធម្មតាតើអូនគាត់ណាគាត់ការនៅហាងអបៃតអវិមានពិភពថ្មីសែនសុខអូនអូនតាមតាមទូសាំងទូសាំងបច្ចុប្បន្នណាបច្ចុប្បន្នណាអ្នកកាត់សក់ថ្ងៃហ្នឹងណាអូនពូឆាបឈៀនពូចាប់ឈៀនណាមើលមុខបងឲ្យមានអូនសុខឲ្យអូនចូលទៅទូកបាយទូបាយអូបាយគោគេគោរពហើយគោ BK កន្លះបងមានតែណានោះបាយទៀតហើយតើអូនចូលរូបអូជាប្រេសជួយឯងជួយមកត្រីចូលប្រុសទៅមានជុំគេតរឹកទៅអោក្រុមបីដងមួយអូនឯងនិយាយគេមកជីវ៉ាចាំបីហ្នឹងឯងបងរាប់ព័ត៌មាននេះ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 សុំការអនុញ្ញាតនេះអាយដលខ្ញុំមកមើលហើយនេះពូមិនមែនតែមករោងហ្នឹងទេរោងទីនេះបងប្អូនចង់មកវិញណាយដល់គួយមានហ្នឹងហើយនេះច្រើនតិចហ៎បងឃឹមស្អាតអូយបងឃឹមស្អាតត្រូវហើយស្អាតទាំងអស់គ្នាហ្នឹងបងប្អូនទាំងអស់គ្នាដែលគិតថាការចង់ឲ្យផ្លែចឹងហ្នឹងវាមានរូបតោវាមានរូបតោវាអត់ដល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 ់
កាត់សក់ឥឡូវអូនគេពងរៀបចំពេញមិនអាចចូលរៀនទេយាយយីខ្ញុំបានមកលោកអត់ទេសូមឲ្យតាមការប្រឹងទៅឲ្យជោគជ័យតែថ្ងៃនេះជាថ្ងៃជោគផៃទេគ្នាសុខទេគោរពពេញពិធីកាត់សក់ក្រោយចាសៀមួយសៀមួយណាយើងនាំវាសៀទៅហើយយើងបានមើលទាំងអស់គ្នាយើងចែកគ្នាមើលមានតបអត់ទេងាយមានអ្នកឡាយដែរបានអត់ពីពុទ្ធវិញផងព្រះយើងស្អាតពីអត់ទេគូចឹងបានអ៊ូអហ្នឹងហើយអ៊ូអមែនតាអូនគាត់ថាតាប៉ុនសើមកជួយតាអូនជួយនេះអូនអឹមជីវ៉ាអានេះអឺអឺអឺជីវ៉ាអាយរយមិនចូលទៅគាត់បងប្អូនសុខខាងតាមបងប្អូនសុខខាងសង្ឃាងបងប្អូនសុខខាងដើម្បីសេចក្តីបរមសុខតគោប្រពោស្រីមេតាមេតាញាតិមិត្តសាច់សាហត្ថគុតិអាចំទាំងអស់បានសុខសប្បាយជាពិសេសគោប្រពោស្រីមើលសុខបានរកដល់ទីរតនាបានបាយការជួបបងធូនតទៅលងឆឹងខ្ញុំអត់ខោអីទេបងអូនអើយណែចូលមើលភេកខ្ញុំវិញហើយបងតោអស់ថ្មហើយបងប្អូន
ាទៅណានេះបើច្បាស់ឲ្យពួកបងនៅជាហៀងជាល្បងបាច់ការឯងក៏ចង់មើលមុខកូនកាលាកូនកំមបរមសង្ឃាមហាប្រសាទជូនចំពោះកូនប្រុសរៀងបានចម្រុងកូនស្រីកញ្ញាទេដាហ៊ុនម៉ាណែអ្នកទាំងពីរសូមជួបប្រទេសឲ្យតែមើលគុំអ្នកឡាយវិញប្រើពីជុំតទៅមួយយ៉ាងលើកសោមគ្រប់ជួបបោបច្ការស្រីសួស្តីតពិតាបិតាជូនប្រងទាំងទៀតមើលឲ្យដល់លោកស្រីលោកលោកស្រីលោកយាយលោកតាជាមើលមកកន្លងយោកតយោទាំងអស់ដែលបានផ្ដល់កិត្តិយសក្នុងប្រកាសនេះៀបអភិវឌ្ឍន៍ទូទាំងប្រទេសនៃទីក្រុងនេះសូមអរគុណដល់ស្ថាប័ននេះច្បាស់ហើយណាច្បាស់មកសូមបានជួបគ្រប់កិត្តិយសទាំងនេះលោកមកតតាយគ្រប់ប្រការលោកទាំងទូទាំងប្រការទៀតរបស់ប្រាយគឺអាយុវណ្ណៈលោកហានដែលនឹងបដិទេសនាសម្បត្តិទាំងឡាយបណ្ដោឲ្យយន្តគូសម្បត្តិទេវតាសម្បត្តិទេពាយើងតង់សេចក្ដីជាវងចម្រើនតរៀងទៅចាប់តាំងពីថ្ងៃនេះសូមជួយប្រពន្ធថ្ងៃទទួលបានវិជ្ជាជីវៈលោកគ្រូទៀតសូមបានជាជួយសូមទទួលបានមេជួយជុំក្រុមគ្រូបាទចាំណាស់សួរមើលឲ្យជុំទាំងឡាយអរគុណទេវតាមិញមិញហោះកាត់ក្រេកបានអាកាសថាហោះហើរទៅហើយទេវតាប៉ុន្តែព្រិចអាំងប៉ាវទេវតាគុំបបមកយកអាំងប៉ាវវិញបាទទេវតាមិញហោះទៅស្ទួយយកព្រិចអាំងប៉ាវលើទេវតាហោះមកយកអាំងប៉ាវវិញស្លៀកពាក់សម័យលងវែកស្អាតស្អាតណាផ្លែកផ្លែកឃើញការនេះផ្លែកបកែមែនហ្មងណារៀបចំអ្នកកាត់សក់ឡើង3គូហ្មងណា zoom អេក្រង់ចង់ឲ្យ zoom ណា zoom zoom មកកុំកន្លះកុំហ្មងណាណែស្អាតទេអាលោកអាលោកជួនជួនរ៉ោរ៉ោជួនរ៉ោរ៉ោជួន
រងរងសុំទោសណាពេលខ្លះខ្ញុំមិនអាចធ្វើតាមចិត្តអ្នកមើលទាំងអស់បានទេអ្នកខ្លះទៅចង់មើលលបាំអ្នកខ្លះទៅចង់មើលមុខបងប្រឡោះកូនកំងខ្លះទៅចង់មើលមុខតារាផ្សេងផ្សេងដែរអញ្ចឹងទៅបានប៉ុណ្ណាមើលប៉ុណ្ណឹងអឺទៅអ្នកឡាយស្អាតគាត់ទេបាប់សត្រៀមត្រៀមឡើងណាទេបាប់សអូហ្នឹងទេបាប់សត្រៀមចុះទេបាប់សត្រៀមចុះត្រៀមចុះទៅលើមេឃត្រៀមចុះទៅលើមេឡើងឆាយស្អាតស្អាតអរគុណអូនខ្ញុំក៏ស្អាតដែរអូនខ្ញុំស្អាតណាមុននឹងចូលដល់ពិធីកាត់ស្អាតចាំអូនអូនកុំមកឈោះហ្នឹងម៉ាឡេអូនខ្ញុំជួយខ្ញុំតាមសេវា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 ខ្ញុំឥឡូវនេះដោយសារលោកគ្រូអាចារ្យលោកបានរៀបរយទៅតាមបុគ្គលឆ្នាំ8នេះក៏ដូចជាសម្អាងការខាត់ទៅធីមតុបតែងបាទរៀបរយមកស្អាតណាស់បាទតាមសម័យកាលបែបលោកវែងស្អាតសម័យយើងបាទរៀបចំពីហៅថាអន្តរជាតិអភិវឌ្ឍផងទៅរៀបបែបបុរាណស្អាតណាស់បាទសម្អាងការខាត់ទៅធីមក៏ដូចជាលោកគ្រូភ្លេងខ្មែរវងភ្លេងខាត់ទៅធីមមួយថ្ងៃនេះមានកិត្តិយសមែនទែនអញ្ចឹងបានលោកគ្រូអាចារ្យលោករៀបរយទៅតាមបុគ្គលឆ្នាំហោហែអញ្ចឹងដល់វេនមានគូគូវាហៅថាព្រមគុំទេវតាអញ្ចឹងអនុញ្ញាតពីលោកគ្រូភ្លេងចាប់ដើមជួយគ្រូព្រីមបាទហើយនេះផ្លែគ្រឿងគាត់មកជំនួសជាដៃគូបងខ្ញុំទេពទេពទេវតាទេវតាទី1មើលខ្សែកក៏ដឹងដែរណ៎ខ្ញុំសូមលើកហាត់ឡើងពីរវាំងគោរពលោកអ្នកទាំងប្រុសទាំងស្រីខ្ញុំសូមលើកហាត់ឡើងពីរវាំងគោរពលោកអ្នកទាំងប្រុសទាំងស្រីដែលបានអញ្ជើញមកជាធម្មនីនៅក្នុងថ្ងៃជ័យត្រីនគរគោរពសុំទោសប៉ុណ្ណឹងទៅចំឲ្យព្រមវេលាដល់ថ្មីថ្មីគោរពសុំទោសប៉ុណ្ណឹងទៅចំឲ្យព្រមវេលាមកដល់ថ្មីថ្មីអញ្ជើញទេវតាមកតតំដីការតលោកបានចម្រុងតាអូនមកគុំថាហើយព្រៀមញៀងមកដល់ផ្លែនៃយ៉ាចាំតែលើទាំងអស់គ្នាណាចាំធំមិនធំតម្លៃរូបខ្ញុំពងាយចង់ចាំហើយគេធ្វើអីបែរហាក់គេហៅជាលុងល្អតាមមកទូវអូនតែអ្នកកាត់សក់3គូសុំត្រឹមទេវតាល្អណាស់ម្ចាស់អូនថ្ងៃនេះលៀបក្រែងសហគមន៍ជាសានម៉ៅទៀតថ្ងៃ
យើងគិតព្រមផងខាន់តែគិតណាស់តុបតែងឲ្យប៉ុន្មានអីឯងតែងខ្លួនប៉ុណ្្នឹងកូនខ្ញុំនៅមើលស្គាល់ទេខ្ញុំដើរមកវិញខ្ញុំមិនទេយើងគិតយល់ច្រើនណាស់ស្ាប់បងខ្ញុំមកច្រឡំខ្ញុំគាត់មកកេះខ្ញុំនេះនេះមកមកកាណាពេជ្រខ្ញុំថតរូបមកបងអើយទៅជាឯងកាណាពេជ្រហើយកាណាពេជ្រគេឡើងម៉ាក់ម៉ាក់ពេជ្រស្អាតជាងអីហ្នឹងគេស្អាតជាងអីគេស្អាតមកគាត់ច្រឡំគាត់ថាមកមកអូកាណាពេជ្រខ្ញុំថតរូបមកបងហ្នឹងបីខែមួយគាត់ថាណាកាណាពេជ្រគាត់ទៅមើលមុខខ្ញុំចំអញ្ចឹងមែនទេអូមែនកាណាពេជ្រទេអាហ្នឹងអាចាប់គេអូឯងច្រឡំច្រឡំតែបងឯងមើលមកផ្លែស្អាតមែនតាឯងខ្លះគេច្រឡំឌីរតនាទៅអូយថ្ងៃនេះឌីរតនាក៏មកទៀតបាទបាទថ្ងៃខ្លះគេច្រឡំឆៃវរៈយុទ្ធឆៃវរៈយុទ្ធថ្ងៃខ្លះគេច្រឡំទៅទៀតមកវិញមិនបិញឃើញយើងទេណាចាហើយឈរចឹងបងអូនឯងដល់លោកជំទាវហ៊ានកិត្តិយសគេធ្លាប់តែឃើញខ្ញុំលេងកំប្លុកផ្លែដូចខាន់សាភីមួយទៅតោមួយតារាកំប្លែងយើងទាំងអស់ហ្នឹងបងឃើញខ្ញុំព្រៀបពាក់ចឹងគេថាអីចាំគេឯងមកយូយូស្អាតបាត់តើហើយបងមកក៏ថតរូបមកខ្ញុំនៅក្រុមមកហេចាំគេឯងមកព្រៀបពាក់ចឹងស្អាតណាខ្ញុំថាកុំនិយាយលេងតោចបងបើមិនជាខ្ញុំស្អាតបាត់មែនមកឯងព្រៀបធៀបខ្ញុំមួយតារាល្បីក៏ផ្លែយើងមើលប្រហែលណាគាត់មើលមកទុះបងប្អូនហើយគាត់ថាមកចាក់ទៀតឲ្យយូរយូរទៅស្អាតទៀតអាចយឆ្ងាយអូហ្នឹងឯងបងឯងហ្នឹងអាចយនឹងសេរី11ហ្នឹងបាញ់បានដូចថាមានសក់មានអីខ្ញុំលើអាចយតិចដែរមានមិនមានអីខ្លះអាចយមួយដែរហ្នឹងហើយនិយាយរឿងអាចយពីអ្នកដីប្រពន្ធអាចយណាអាចយជាទួប្រពន្ធអូនអូនឯងមកឆាជីវិតអូនឯងអូនឯងខ្លាចខ្មោចយ៉ាងអត់ហ្នឹងប្រពន្ធអាចយថាអូនអត់ខ្លាចខ្មោចទេខ្លាចបងឯងទៀតទៀតខ្លាចតែកាយតែខ្លាចតែកាយតែខ្លាចចិត្តបាទនៅកូនពួយហើយបាទមានសំណាងណាទេតាហុចថ្ងៃនេះស្អាតបានអញ្ចឹងហ៎គាត់ថាខ្ញុំមកប្រញាប់ប្រញាល់នឹងថាគាត់ទៅណាការខាត់សុភីចាតែតែនៅមានខ្សែអាយុអាយុហ្នឹងឲ្យពាក់ដែរអូអត់ទោះហើយអត់ដែរបានចាំខ្ញុំទៅឲ្យគេវិញផងណាបងណាពាក់ធុនពេកពាក់ឡើងធ្លុំហ៎ផងឡើងធ្លាក់អីមិនចាំបងពាក់ធុនពេកបងឯងខ្សែសុភីអាចឲ្យខ្ញុំបោកខ្លាំងពេកចឹងខ្ញុំជាដាក់ពាក់ឯងចឹងពាក់យូរយូរធុនពេកឡើងចុះពាក់យងអង្ការលើកតែស្ត្រីនៅទីនេះគេបងអើយបាទអូបាទបាទបងណាបងខ្ញុំទៅប្រទេសប្រដាក់ទី5ឯងគាត់ពមៀនឯដល់លោកជំទាវមានជួយច្រើនមែនទែនព្រោះការថ្ងៃនេះពិធីមង្គលបាត់តារាយើងទៀតដល់យើងទៅផ្អល់អស់ហើយបាទហើយតារានឹងផ្លាយខុសគេទៀតខុសគេទៀតបាទខ្ញុំហ្នឹងខ្ញុំនិយាយមែនទែនបាទហើយខ្ញុំទៅយកលុយគេរាប់ពាន់រាប់ម៉ឺនណាខ្ញុំមិនដាច់ចិត្តត្រៀមខ្លួនមិនដាច់លេងយកហ្មងលេងយកតែការប៉ែនចម្រុងលោកឲ្យត្រៀមខ្លួនចិត្តគាត់ត្រៀមខ្លួនរហូតដល់មានបានមករៀនបង្កើតក្រុមបាទមករៀនបាទបានហើយប្រាំជួយគ្នាបាទហើយថ្ងៃនេះវត្តមានដល់ពុកពួនតារាល្បីជួយយករួមណោះឲ្យថាអរគុណតែកូនអើយអូអរគុណណាស់ឃើញឯងតារាកំ្លែងតារាសំដែងតារាជំនាញតារាភ្លេងមកទាំងអស់តារាកំ្លែងនេះមានខាត់សុភីមមានខ្ញុំបាទមានអឺដេកតុកដែរមានខ្ញុំមានលោកអឺគ្រឿនខាត់ចម្រើនលោកខាត់ចម្រើនបៃកូនទាំងអស់បាទមកទាំងអស់បាទហើយអ្នកជំនាន់ដល់ល្បីល្បាញលោកបៃតាឯងឃើញទេណាបាទអ្នកណាក៏គួរគាត់ដែរគាត់ធ្លាប់ដឹកនាំឲ្យតារាយើងខ្លាយទៅជាអ្នកមានសម្បិលល្បាញ់តាំងពីអូយណាខ្ញុំប្រាប់ណានឹងប្រាប់ឲ្យតាផងនេះគឺវាយសំអាងណាចាវាយសំអាងខ្លាំងប៉ុណ្ណឹងបើផាក់លើសំអាងខ្លាំងជាងនឹងទៀតទេបងចាំវិញខ្លាំងណាបងអាងនោះគាត់ជួយមនុស្សនឹងតាំងពីអ្នកខ្លះនឹងស្គាល់គាត់ទៅតារាច្រើនស្គាល់គាត់ថាបើខាងធ្វើម៉េចទេគេនឹងដល់គាត់ថតមួយគាត់តាំងពីជំនាន់លោកខៃពិសិដ្ឋនេះនោះគេទៅបរិទ្ធអីនោះបាទហ្នឹងគេជួយខ្ញុំចាបាទគេថាខាត់សុភីមិនដែលឃើញថតរបស់អាងទេឥឡូវ
ខ្ញុំថាខ្ញុំថតប៉ុន្តែអាគាត់ដាក់ទួលខ្ញុំល្អណាស់បាទនេះឈ្មោះសំខ្ញុំមីខ្ញុំមីអីណាស់ហ្នឹងជុំតែរឿងបាទតែរឿងចឹងខ្ញុំប្រាប់តែសារលោកខ្វៃសំអាងរឿងហ្នឹងហ្មងបាទសុំដើរទួលអង្គរ TV អីម្ដងអត់បានហ្នឹងហើយដាក់មួយទៀតរឿងដល់អត់បានថ្ងៃមួយនោះនេះគឺដាក់ខ្ញុំមួយតាស៊ីបាទខ្ញុំសួរមិនបានលោកអណាលោកបងខ្វៃសំអាងដាក់ខ្ញុំមួយតាស៊ីថាហើយមកខាត់ពីអីស៊ីនឹងតាស៊ីខាត់ពីអីប៉ុណ្ណឹងគាត់ណាកំផតឲ្យគាត់នេះហើយខ្ញុំថតឲ្យគាត់មកលោកខ្វៃម៉ាក៏មកឲ្យខ្ញុំទៅពីអ្នកក្រឹមខ្ញុំទួលលោកខ្វៃម៉ាក់តែក្នុងរឿងឲ្យខ្ញុំទួលចាំពីដៃដើរទួលប៉ុណ្ណៃម៉ែមើលអញអញអញបាយបាក់ខ្វាត់បាទមានអីថតខ្ញុំទៅទុំកបាទួលអ្នកម្ដាយម៉ែមើលហើយគាត់ថតទៅគាត់ទៅសិល្បៈគឺនឹងទៅបាក់ខ្វាត់បាទបាទថតណែបងណាមិនទៅឯងនឹងលេងដល់3គូតែឯងទៅមើលមានតា3ដែរយកពីស្អាតថ្ងៃអូយបាក់កង់ណែបាទលោកគាត់តាំងពីខ្ញុំអត់ធាត់បានស្គាល់គាត់ទេឥឡូវយើងគាត់ហើយបាទខ្ញុំខាត់គាត់បាទឲ្យតែទៅបាត់ដបងពេលណាធ្វើទឹកគ្រឿងឲ្យស្បហុកហុកបាត់ដបងបាទឲ្យតែទឹកទៀតគាត់ពេលណាគាត់ឯងព្រឹកចោលទៅហ្នឹងហើយគាត់យូរទៅមកម៉ែទៅទៅទឹកគ្រឿងយើងទៅបាត់ដបងពុកគាត់ជំនឿគាត់ប្រកែកធ្វើទឹកគ្រឿងឆ្ងាញ់អត់ស្ទះហើយយើងទឹកគ្រឿងចឹងយើងមិនជីយើងមិនបានឡានទៅតាមផ្លូវហ៎ហាងបាយចឹងទៅបលីហ៎អាឡៃទឹកគ្រឿងទៅបីហ៎ម៉ែអរុនបាទបងប្អូនអើយរកហាងបាយម៉ែអរុនហើយខ្ញុំវាភ្លេចឈ្មោះម៉ែអរុននោះទៅមួយខនតែកណាណាទៅពុកតោះគូអ្នកម៉ូតូពេលព្រឹកហាងយូបងបងអត់ទៅហាងបាយម៉ែអាប្រហោងណាគេថាអត់មានទេមានម៉ែអរុនតែពេលឯងទៅគ្រឿងម៉ែអរុនបងប្អូនខ្ញុំភ្លេចគិតរឿងអរុននៅប្រហោងខុសគ្នាឯងគូខុសទៀតអេសាមវាភ្លេចបងអេបើភ្លេចឥឡូវទេវតាយើងលេងតែម្នាក់ឯងមិនដើរទេអូមែនខ្ញុំប្រាប់បងឯងចាបាទខ្ញុំត្រូវការឲ្យបងឯងនឹងជួយបើកទៅប្រចាំខាងមើលត្រូវហើយទៅខាងកណ្ដាលរួចហើយយើងពួងសុំយកកន្ត្រៃមានការប្រាក់ក៏ប៉ុន្តែយើងអត់មានទួលនីតិទេអត់មានទួលនីតិទេព្រោះយើងនឹងជាទេវតាធម្មតាខាងក្រៅប្រុងតុងធម្មតាទេបាទធម្មតាទៅបងមកមិនអាចទៅជប់កន្ត្រៃបានទេត្រូវហើយឥឡូវម្ចាស់បងបើកទឹកប្រចាំខាងហើយយើងជើញទេបន្ទូមកបាទយើងមានពួងសុំនឹងគុណដល់ស្កាត់ទេវនេះដាច់ទេវតាទួងពួងសុំចង់បានទេបន្ទូដើម្បីនាំផ្លូវមកបង្ហាញជូននៅក្នុងអាកាសនេះដូចតទៅអើតែទេវទូតឯណាទេវទូតខាងទេវទូតខាងឯងឯងមកអញតែក៏មិនមកគ្រាន់តែខ្ញុំអូថាអត់បានគ្នាមកហ៎ចាំជឿទេវទូតគ្រឿនជើញមកអបថាទៅជួបទេវទូតគ្រឿនមួយខ្លាំងណាស់បាទអើយងើមហ៎ងើយងើមហ៎មិនប៉ិននឹងសោះឯងរោទេណាមិនជួលទេហើយចាំយើងនឹងនិយាយទៅស្អីចាំនិយាយថាយើងមិនបានថ្លៃខ្លួនតែចាំមកទៅវិញយ៉ាងណាដែលយើងបានអានប៉ៃដែរហ្នឹងហើយហ្នឹងហើយចាំហៅណាក៏អានប៉ៅ20រៀលដែរមកជួយបានឯង20រៀលដែរនៅនឹងវល់ព្រឹកគេគិតដែរអានប៉ៅនេះគេគិតដែរម្ចាស់វិធីគេឲ្យដាក់ច្រឡំអានប៉ៅហើយជំនួសវាព្រឹកទេអានេះខ្ញុំទៅនិយាយគ្នាអានប៉ៅបានខាងដាក់ចូលគ្នាខ្ញុំនៅក្រុមខ្ញុំប្រាប់មុនហើយម្ចាស់បងមុននឹងខ្ញុំទៅគេហៅថាទៅរកខ្ញុំប៉ុណ្ណឹងចាឲ្យប្រាប់ខ្ញុំអត់គិតថ្លៃខ្លួនថ្លៃអីទេព្រោះយើងសិល្បៈដូចគ្នាតែអានប៉ៅតែរៀនស្ដៅទៅណាជួយកាត់បរិយហ្នឹងឯងទៅចាស់មិនរើទៅណាអេកុំមកលុយពេកខ្លួនឯងហ្នឹងពីអ្នកបងប្អូនមកប្រាប់ខ្ញុំ
បានទៅទៀវអធិញ្ញាបងប្អូនណាសាច់ជើងចាក់មួយទេវត្តមួយទេទេធៀវតាមទេហើយណាគេនៅពុកគួនគេលបខាងព្រោះព្រេងសម័យណាមកទៅពុយទៅពូនដូចខ្ញុំបាននិយាយចាំចាមិនថាអូនយើងនិយាយបាត់ថាពូទៅខាត់ដែរចង់និយាយថាបងគាត់តែយើងនិយាយប៉ះគេដោអាំងបាយគ្នាគេដោដោអើបាទបងឯងធ្វើចរិតចាំឲ្យស័កសមនឹងទេវតាផងណាកើយ៉ាអើយឯងថាចង់សិល្បៈឲ្យគេមើលងាយឥឡូវលេងណានេះលេងតាមបបិតខ្ញុំថាធ្វើសិល្បៈធ្វើកុំឲ្យគេមើលងាយរឿងលុយរឿងកាក់យើងទុកម្ដងយើងទៅយកទាំងឯងលេងក៏ចង់បានលុយមែនហើយឯងចង់សັບគ្រុំសឹងទៅចាំទៅចាំយកទៅពីថៃហើយអើយតែដល់ចាញ់ដូចតែទេទេវតាមិនទៅមើលពួកទេវតូតទេវតូតណាស្អាតទេវតូតស្អាតណាស់តង្គូនេះតង្គូនេះស្អាតណាស់ចាបើយ៉ាងណាមិនខ្ញុំចាក់បងទេអត់ឈ្នះទេនេះអត់ឈ្នះណាស់ខ្សែគេប្រាក់ឈៀវចកះហើយយកប្រាក់កោអញមើលមើលចាក់ដៃឃើញថាកុំអោយនេះគេឃើញឃើញទេវតូតមានមាសនោះមានខ្សែកណាហើយដល់ខ្ញុំសម្អាងការខាត់ធៀបតាមអត់ខ្វះខ្សែកអាចយកខ្សែប្រាក់ប្រាក់ឈៀវហូបអាចទៀតនោះចាំបងសាក់ដោះមីក្រូចេញទេឃើញចេញមើលមួយដូចគុននេះអើចាំពាក្យត្រូវដូចទៀនហ្នឹងហើយបាក់ស្អីទៅគ្នាអណត្តទៀនស្រែងសុំគុំពេលមកបន្តិចបាច់ជឿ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 ចាស់រស់អូនមុំចាស់លុយយើងហ្នឹងបងមានទេអរគុណច្រើនណាស់គូរបាំអត់ទៅបានមកចូលរួមមុនណាចាបាទរោងណាស់បានលុយស្ងាត់ជ្រាបរោងណាស់រោងមកមានមុខហោរោងអានគ្នាបាទឯងនឹងឈុំរោងអានគ្នាឯងចាស់រោងអានគុំពេលណាស់ឯណាមួយសុបាយចិត្តតែឃើញគាត់ថ្ងៃល្អចាំចង់អូនដើមអង្គរស្នេហាគាត់កំណត់ឆ្នាំចុះម៉េចបងឯងបាទកំណត់ឆ្នាំម៉េចអូនដើមអង្គរខ្លួនឯងដែរបានការចុះបាទអត់ដែរគេបានអូនដើមអង្គរគេឃើញយើងចាំឃើញថ្ងៃហ្នឹងសម្រាប់គាត់ពីរនាក់ចាហើយធម្មតាគាត់កំណត់ហ្នឹងគឺនៅកំឡោះទៀតផងចាណែខ្ញុំប្រាប់ទេវតូតាំងពីហ្នឹងនេះលោកប៉ែនចម្រុងចាតែទូទៅគេហៅថាឡាប់ឡាប់ឡាប់ទៅពិតមែនក្នុងរឿងហ្នឹងហ៎បងទូទៅគេហៅអត់កំណើតហើយនេះរឿងនោះហ៎ក្នុងរឿងមិននិយាយក្នុងរឿងចាំខ្ញុំនិយាយក្នុងរឿងចាហើយឥឡូវឃើញទេឃើញយកបាញ់គេផុសហ៎ចាគេលៀភាពនៅលឿនហើយបាទគេនៅគ្រប់គ្នាហ្នឹងគេលៀភាពនៅលឿនចឹងបាទដូចជាសុគន្ធនិសានេះណាគេមុនកាអីចឹងបាទលៀភាពនៅលឿនហើយចាបាញ់ក្នុងធ្វើកម្មវិធីយកបាញ់លៀភាពផឹកក្បាច់មិនចឹងមិនចឹងមកធ្វើម៉េចផឹកបាយកុំអត់ទៅមើលវាអ្នកសិល្បៈអូយពីប្រពន្ធមួយប្តីមួយប្តីមួយប្រពន្ធមួយប្រពន្ធមួយអត់មានភាពប្រកបទេណាអត់ដឹងណាតាមដៃទេតែខ្ញុំបាយរៀលរៀលចាក់ណាយូរយូរទៅទេតូណាកុំចាំមើលនេះទេបាទថាយើងចូលរួមការចូលរួមចិត្តថាយើងជាប្តីជាប្រពន្ធចាបើពីពីរឿងដីលោកថាហ្នឹងខ្លាំងរឹងថាខ្លាំងរឹងលោកអីខ្ញុំខ្លាំងរឹងមែនណាខ្លាំងបាត់ក្ដីសេចក្ដីខ្ញុំមិនបាត់គាត់ទេអាឯកសារដាក់ជីវិតទៅរុំរុំបាទថារុំមកមិនបាត់ក្ដីរុំតែជីវិតតែសារត្រង់ឆ្វេងទេខ្ញុំយកប្តីខ្ញុំត្រូវតែចឹងហ៎បាទខ្ញុំយកប្តីត្រូវតែព្រោះអីប្តីខ្ញុំគឺខាត់ធ្វើផ្ទំរឹងហ្នឹងបាទត្រង់ប៉ុណ្ណឹងក៏ឯងនឹងត្រូវហ្នឹងចាំបង្ហាញតើយកប្តីប្រពន្ធយកសិល្បៈឬមួយក៏អ្នករស់ស៊ីចឹងហ៎កុំយកឲ្យសោះប្តីកែពលិចរាចរហើយមិនចឹងខ្ញុំរៀនហើយប្តីពលិចរាចរយកផ្លាំងប្រមោះព្រមក៏ចាយភឹកទៅវត្តពេញក្បាលប្រពន្ធគឺចរេរាចរអឺបងបានប្តីពលិចរាចរមិនបានទេខ្លាចបានប្រពន្ធតែចម្រៀងទេអត់ណាស់ហើយមិនអត់ព្រះ
អ្នកចម្រៀងស្រីស្រីណាងាយឡើងមិនច្រៀងច្រៀងហើយដល់ពេលជប់ឡើងដេកទៅមើលរកអាមីក្រូស្រីស្រីទៅក្រុមអាដេកតែបដីហើយបីបើតែឯងមិនបានមីក្រូណាហើយរាវរាវរាវលើអាមីក្រូបាទបាទបាទពីមកចិត្តមើលរាវមកក្រោមប៉ះបានមីក្រូបដីយកយកបាទអញ្ចឹងទៅរៀបប្រាក់ហើយមិនពីម៉ោង100ជាងបាទពីម៉ោងពីយឺតយឺតវាមិនតាឡើងយឺតនៅវាហិចយឺតហ្គោហ្គោហិចគេបណ្ដោះតែបានទៀតបណ្ដៃតែខ្លួនវាមិនហិចខ្លួនទៀតហ្គោអាឡូអាឡូអត់លឺអត់លឺក្រុមដល់ពេលហើយអាសាក់ពេលប្រុសអាឡូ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 មីក្រូមានអារម្មណ៍ដល់បាត់បង់ល្មមអានឹងយកប្រពន្ធអ្នកសិល្បៈណាយកប្រពន្ធអ្នកជ្រៀងឥឡូវហាមហើយកុំឲ្យយកប្តីអ្នកកាន់មីក្រូជាងបញ្ញេជុំឡើងប្រមើគាត់ធ្លាប់តមូលក្បាលមីក្រូមូលអាបញ្ញេមិនមកវាព្រោះហ៎តែជុំឡើងមិនទៅតមូលធំប្រពន្ធមួយញ៉ៃចែកញ៉ៃមួយបាត់លឺអពុះលឺប្រពន្ធខំពេកដាក់ពលៀមផាច់បានឲ្យលឺក៏ឲ្យវាអត់ដល់ដួយផងនេះនឹងគឺខ្ញុំធ្វើសេះផងឆ្លងកាត់ហើយគាត់សង្ឃឹមគេឲ្យយកមិនដល់ដួយហើយអត់ទាន់ដល់ទេបានលឺព្រោះណាណោះបែនចម្រុងនឹងណោះហ៊ុនម៉ាណែនឹងធ្វើបាបខ្ញុំខ្លាំងណាស់អូមិនទៅអាទៅខ្ញុំនិយាយមិនចិត្តមកយកលុយគេរាប់ពាន់រាប់ម៉ឺនគេទៅប្រំព្រៀបខ្លួននេះដល់ទៅពេលមកយកមកការបែនចម្រុងប្រំព្រៀបខ្លួនខ្ញុំត្រៀមយើងត្រៀមបាទចាំបានថាមិនធម្មតាអ្នកមានប៉ុននេះនេះបាទអ្នកមានប៉ុនណាស់ចាឥឡូវយ៉ាងមិនទៅមើលទៅទីដែរមួយទេវតូនខ្ញុំតាំងពីអ្នកជាទេវតាឆ្នាំទៀតទេបាទមិនមានសិទ្ធិគេហៅជុកតន្ត្រីមានត្រាប្រាក់មកអូនទេបាទមានតែពឹងទេវតូនឯងតាំងពីអ្នកហ្នឹងមានរសាផ្ទាល់របស់ប្អូនទៅគាត់ប្អូនឲ្យប្អូនមកជុកតន្ត្រីឲ្យអូនមិនចាំបងតែខ្ញុំឲ្យទៅគាត់ជាមួយប្អូនហ្នឹងឲ្យខ្ញុំទៅធម្មតាទៅជិះចានទៅអូបាទសិនជិះប្រចាំអូនជិះចានទៅមានតរោអាស៊ីធូណាអត់ទេបងជីបងជីចាងទៅហើយទៅដល់ជីទៅជីទៅណានទៅជីដែរបាទសួរវាបន្តិចហូបអាស៊ីធូនឹងជីចាងឥឡូវម្ចាស់បងចាំពីអ្នកចង់ជីអីជីទៅស្រេចតែក្បាលម្ចាស់បងជីទេណាបងមិនដឹងទេជុំម្ចាស់បងទៅណាជីធំណាស់ទៅមកទៅមុតដៃជ្រែកដៃទៅទីចាំខែយើងទៅដល់ហើយដឹងហើយនំជ្រែកគេជ្រែកអាកាសជីអីទៅជីប្រយរបស់ទៅចាជីប្រយចូលជីហើយគេមិនហោះទៅប្រយអញ្ចឹងម្ចាស់បងស្ដាយយានដោយសមត្ថភាពប្រជាគ្រួសារចរាចរណ៍ណាអរគុណណាស់ទេវតូតជឿចុះឥឡូវទេវតូតណាកុំភ្លេចណាងសាររបស់យើងទៅគាត់ប្អិនផងចាម្ចាស់បងសួរសុខទុក្ខប្អិនឲ្យយើងផងបាទពេលដែលមានទទួលអានបាល់គឺយើងត្រឡប់មកដល់ឯងឯងបាក់ខៅយើងទេនឹងយើងជម្រាបលាសិនហើយជឿទេវតូតជឿទេវតូតបាទទៅជួបចាញ់ចាញ់ទៅម្ចាស់បងតោះហើយយើងផ្សារអូនចង់ដល់ទីបានទេមិនចាំបងណាចាឥឡូវយើងមិនសល់តែ2នាក់ទេយើងធ្វើអីនេះហីខ្ញុំមិនពាក់នេះទេណាអូយមិនអីទេអូនពាក់អីក៏ត្រូវណាគេបានមិនពាក់មិនអត់ទៅមកពាក់ទឹកគេរៀនពិបាកពាក់អត់ពិបាកទេមិនចាំបងចំពោះអូនវិញត្រូវគ្រប់ប្រុសចាំចាំប្រុសណាក៏ត្រូវឲ្យចេះកាត់សក់បាត់បងស៊ើបដឹងគួរឲ្យចាទៅរៀនគាត់ថ្លៃហ្នឹងណាចាចឹងយើងគួរណាអើយបងប្អូនឯងទីទៀតចាញ់ប្អិនមកហើយល្អមើលណាស់ធៀមសោចាហើយហើយធៀមសោចាហើយហើយសែចែកគ្នាមើលផងងាយណាប្រអិនគាត់
បានមកដល់ហើយបងប្អូនណាសម្ដីអ្នកកាន់ឡាយនឹងសោចទុកមុនបាត់ហើយហ្នឹងពួកណាចង់យើងគណៈទៀតបាទគាត់អត់ស្គាល់ស្ដាយណាស់ម្ចាស់បងការអូនការចិត្តអត់ទាន់ក៏បីដាក់កាត់សក់ប្របីដាប់គូចាអត់ចាំបាក់ហើយបាទចាំតាំងម្ចាស់បងឲ្យលឿនឡើងប្រអិនឈរយូរធ្ងន់ណាអ្នកទូក្បាលចាំម្ចាស់បងទៅបួនខែហ្មងបងប្អូនសេឲ្យឃើញបួនខែហ្មងមានសួរណែប៉ាន់ចាញ់ហើយបងប្អូនណាឯអដាមលោកជំទាវបាទជំរាបសួរទៅកន្លះទៅប្រមុំជួយជួយអត់ហ៊ានប៉ះទឹកសក់សំបីមកក្អឹបលោករូបអស់អរគុណបងប្រុសដែលបានកំងទូនេះអគ្គមហេសីអូនព្រះបងស្វាមីមកជួយមកតាំងណាស់អើយឲ្យចុះតរាប់គ្នាអ្នករាប់លំាំងរីជទ្រពណែស្វាមីតាំងគ្នាទ្រពម្ចាស់សុខខាងខ្លួនខ្ញុំសូមឲ្យនិយាយជាមួយខ្ញុំម្ចាស់ខ្ញុំម្ចាស់សូមឲ្យគេថាយើងជាអគ្គមហេសីឆ្លើយណាបងអង្គពីព្រោះសិតតែលោកដាប់គណៈធិបតីចូលរួមនៅក្នុងពិធីមង្គលការល្អណាស់ពិធីមង្គលជ័យរបស់ចាលោកបានចម្រុងជាមួយនឹងភុនដានេចាឥឡូវខ្ញុំសូមជម្រាបសួរសិនណាប្រអងឈរទប់ខ្លួនឈរទប់ខ្លួនមិនអីទេញ័រអស់ហើយប្រអងពេលខ្ញុំមើលខាងក្រៅតែធម្មតាដូចមិនញ័រដល់ខាងនេះដល់តើឡើងដល់ឡើងមកប្រអងចាប់ដល់ញ័រទៅធ្វើទេអូនខេហើយគាត់ទៅខាងតែចាប់មកបោហើយអត់ដល់ហុកបងទេតែពីមក8អូយបងប្អូនឲ្យសុំទោសសោយខ្លួនមកទូរស័ព្ទបានមកជើងទូនម្ដងនៅអត់ទេខោទៅនោះអត់លឿនលឿនទៅព្រះអង្គខំទៅព្រះបន្ទោព្រះស្វាមីយ៉ាងម៉េចព្រះស្វាមីដាក់ទួជាព្រះអត្តព្រះព្រំហេតុអីគេមានស្បែកជើងរបស់គេទេតាហេតុអីព្រះអង្គព្រះស្បែកជើងរបៀបនេះព្រះអង្គព្រះស្បែកជើងព្រះអង្គដូចគេមិនកើតទេទេពធីតាអូនយ៉ាងម៉េចទៅព្រះអង្គអាចមហេសីអូនស្បែកជើងព្រះអង្គគេធម្មតាគឺស្មើធម្មតាចិត្តពាក់មិនកើតទេស្បែកជើងខ្ញុំកល់មកជំនាញហើយហើយហើយបានកល់មកជំនាញទឹកព្រះពោអូកាលពីនៅជាមនុស្សជាតិគ្រោះថ្នាក់ណាគ្រោះថ្នាក់អីទៅព្រះអង្គបាកោអូម្ចាស់ហើយខ្ញុំម្ចាស់ប្រាប់ម្ចាស់បងហើយថាម្ចាស់បងពេលឯងសម្រាប់កុំបើកបងពេលឯងម្ចាស់បងដាច់ប្រែទៅទៅតដេកអូដាច់ប្រែទៅវិញទៅម្ចាស់អូដាច់ប្រែទៅបានធ្វើថាអាលោកឈឹងអូអញ្ចឹងណាម្ចាស់បងឃើញហ៎កាលនៅឋានកដាលម្ចាស់បងអាសាបង្ហោះម៉ូតូបែកក្បាលបែកជើងក៏ខោចចាំបើកបងពាក់ខ្នងឲ្យយើងពាក់មួកសុវត្ថិភាពការពារត្រឹមត្រូវហើយអញ្ចឹងទេម្ចាស់បងអូបងបាក់និយាយភាសាស្ដេចណាព្រះអង្គអូមិនអីទេមិនចាក់អូនពីព្រោះថ្ងៃនេះគឺជាមហាដកខាត់ទៅរកព្រះអង្គអើយហេតុអីក៏មិនធៀវទាំងអស់ធៀវតែមុខកខ្វាន់មិនទេបងដាក់កាត់ចាក់កូនកំងបងស្មានដល់បងជាស្រាវមុខធៀវអូយមិនដឹកស្មានថាខ្លួនឯងឡើងដល់ថ្នាក់នេះសោះមកចាក់អូនដឹកទេលបាំងគេមែនតើគេមានលបាំងទុំតែអានេះក្បាលទុំណាស៊ីឃីអលចង់រួយអស់ហើយពីព្រោះពាក់ឡើងចង់ប្រមោហើយមកនេះស្នាមអស់ហើយមើលចុះបាទខ្ញុំមិនត្រូវការអីទេសុំតែអានប៉ាឲ្យច្រើនជាងគេបងអ្នកមិនអាយលោកឪពុកបាទដឹកខាត់ខ្លាំងអញប្រែតែនៅឆ្ងាយណាស់ខ្ញុំប្រសិទ្ធឯណោះ
ព្រះអង្គខ្ញុំម្ចាស់សូមសួរព្រះអង្គបន្តិចបានទេមិនអីទេព្រះអង្គកើតមកទឿពីកំណើតឬក៏ទឹមពេកអានឹងទឿថាអត់ទឹមតែជំនួសអានឹងទេអញ្ចឹងព្រះបងខ្ញុំម្ចាស់ឥឡូវម្ចាស់បងណាម្ចាស់បងចូលមកមិញម្ចាស់បងអត់តមកកាត់ទឹមពេកទៅដូចជាខែម្ដងកូនដល់គណៈអបតីទេបាទសួស្ដីបាទឥឡូវសុំក្រៅផ្លូវការតិចចុះសុំខណ្ឌໃດអបតីអស្ចារ្យស្រីខណ្ឌໃດព្រះអង្គបាទឈរទុកដាក់ខ្លួនទៅមិនបាច់អោនទេចឹងហើយមកខាងនេះថាបាទម្ចាស់បងស្គាល់បងស្រីទេបាទធ្លាប់ស្គាល់ហើយបងស្រីទៅដែរទៅកន្លែងកុមារកំព្រារបស់បងទេបាទបងស្រីគឺជាអ្នកមានជំនាញរបស់ខ្ញុំចាគាត់ធ្លាប់ឲ្យអាប៉ាគុកជាយ៉ាងដងអើយដល់ជាប្រហែលឲ្យនៅសល់ស្រីទុកទៀតកំព្រាទៀតអូពុទ្ធោអ្នកណាជ្រុំវិញចាហើយជំនាញខ្ញុំហើយចាឥឡូវយើងខ្ញុំតាំងពីនេះក៏សូមក្រាបសំពះចាអរគុណដល់ថាលោកជំទាវក៏ដូចជាបងស្រីមកស្មាលីក៏ដូចជាបងស្រីចាបងស្រីគុណធានចាបងប្រុសវ័យសម្អាតតាជាអ្នកនិពន្ធក៏ជាអ្នកផលិតចាដល់ល្បីប្រចាំប្រជាជាតិកម្ពុជាដោយបងថាសុធិនិយាយបានចឹងគឺថាបងស្រីពេលបងប្រុសពេលដែលបានអញ្ជើញប្អូនចូលរួមទស្សនាខ្សែភាពយន្តគេហៅថាលេងជាមួយខ្សែភាពយន្តអ្វីមួយមិនដែលដាក់ឈ្មោះអូនល្អទេបាទចាបងឃើញមកឈ្មោះមីកអុកបាទបងខ្ញុំនេះមិនខ្ញុំរឿងគាត់មិនដែលចេះដាក់ឈ្មោះយើងល្អទេប៉ុន្តែប្អូនឡើងចាក់តួកាចតួល្បីក៏ដោយសារបងប្រុសដែរចាក់តួកាចតួឆ្នាំឆ្នាំនៅក្នុងរឿងចៅពោះកង្កងស្ទេស្គាល់កូនកន្លោះតាំងពីរឿងចៅពោះកង្កងបាទនេះកូនកន្លោះពោះកង្កងចាអបងអូនហើយមិនទៅមើលឃើញច្បាស់ម្ល៉េះយើងទាន់បើកទឹកចាក់ខាងហ្នឹងយើងស្គាល់គ្នាពេលណាដែរអត់រឿងចៅពោះកង្កងចាកៅចៅពោះកង្កងកាលនោះហើយក្មេងប៉ុន្តែកាលនោះស្លៀកពាក់គេហើយចងប៉ឹងចេះខ្ញុំចងចេះហើយក្បិនរៀងសម្ចេះចេញក្បាលពោះអីចឹងណាបាទហើយចម្រុងនេះគេស្លៀកតែក្បិនចេះទេបាទម៉ែអើយស្អាតតែមុខទេក៏លៀមតែខ្មៅថ្ងៃនេះជាថ្ងៃដែរគេខ្លាំងធំហើយឥឡូវកោសបានសោវិញតិចណាទៅឡាពីកោសសោអស់ហើយចាឡើយចែកជាងនិយាយសារចាអរគុណដល់ថ្នាក់ធំដែរទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងពិធីកាត់សក់នេះយ៉ាងមហោឡារឹកមែនទែនសម្រាប់យើងខ្ញុំតាំងបីគូនេះគឺមិនដែលបានជុលគ្នានៅក្នុងចាគេហៅថាកម្មវិធីកាត់សក់ច្របាច់បាទរួមចូលគ្នាចឹងទេគេថាលេងចាច្របាច់អាជីពនីមួយៗគឺយើងរកខុសៗគ្នារករោគខុសៗគ្នាប៉ុន្តែសម្រាប់ថ្ងៃនេះគឺរោគនេះលោកចម្រុងគាត់ថាឲ្យយកមកច្របាច់ទាំងបីគូនេះតែម្ដងចាំខ្ញុំតែជួនដែរកំពុងតែអង្គុយទស្សនានៅកម្មវិធីកាត់សក់ដល់ល្បីនេះបងប្អូនត្រូវការការកូនការចៅអញ្ជើញយើងខ្ញុំតែ3នាក់ព្រមពីអស់លុយច្រើនតិចប៉ុន្តែហេតុតែដល់តែការធារកាសនេះចិត្តអូនម្ចាស់បងថេចិត្តតែបាយញើមិនអីទេអូនទៅធួនអញ្ចឹងទេយើងអូសូមក្រាបថ្វាយបងគុណព្រះអង្គព្រះធារាជអូល្អណាស់ទេបន្ទូលតែ2នោះបាទតែពេលព្រះអង្គនោះទៅមិនបុកចឹងណាអូប៉ុមិនទៅមិនក្រហមឈឺផ្នែកយើងក្រាំទូបាទអត់ល្មួយរូបនេះបាទរូបនេះគេលើហើយកាយវិការណាបានល្អណាស់ទេវទូតទាំងពីរហើយគេកាយដែរគឺថាអាចារ្យរូបមកមកមន្តូប្រអានឲ្យជុកតែមានការប្រាក់ដើម្បីយកទៅកាត់កាគេសាគេសៃមកប្រគំស្រីខាងថ្ងៃនេះនឹងត្រាប់ទូអូប្រហែលនឹងដល់ជើងប្រហែលល្អណាស់ល្អណាស់មិនអីទេចឹងតែទីក្រៅតាមកញ្ចក់ក្រៅឡានឯងទាំងពីរនាក់គឺជាប្តីប្រពន្ធមែនទេទេមិនមែនហើយក្រៅទូ
ណាខាងស្រីប្រមខាងប្រុសបកឯងចឹងប្រពន្ធទៅបានអាំងប៉ាអាំងប៉ាទៅផ្ទះនេះតែពីរថ្ងៃហ្នឹងឯងនិយាយអាំងប៉ារហូតខ្ញុំអត់ទាន់និយាយម្ដងអត់ទាន់ទេចិត្តគប់ខ្ញុំចង់ចឹងឯងបាទឥឡូវចេះមកឲ្យប្រញាប់ទៅរៀបខ្លួននិយាយនេះយើងមកទៀតទេវទូតទីសុខសឹងសំខាន់ត្រង់ថាមកកាត់សក់មិនយកលុយឲ្យសំខាន់កំងពណ៌ក្ដៅខ្ញុំទៅពេលនេះខ្ញុំត្រូវដើរជួលខ្ញុំត្រូវជួលគេខ្ញុំត្រូវជួលអាគេទៀតយកនេះជួលគ្នាពីរទៅព្រោះបីវិធូលុយចាជួលធ្វើឥឡូវយើងចូលដល់សាច់ការយើងវិញណាទេវទូតទាំងពីរឯងមកនេះយើងប្រកាសជាដឹងហើយព្រះស្វាមីរបស់យើងកំពុងតែចង់តែងតាំងឯងតាំងពីនេះចុះទៅឋានកណ្ដាលដើម្បីយកនឹងទេកំពុងគឺដល់គូថ្ងៃនេះហើយលោកប៉ែនចម្រុងនិងកញ្ញាហ៊ុនម៉ាណែខ្ញុំមើលមកឯងយូរយូរដូចទីទួមិនឯងកំពុងគិតកំពុងគិតឲ្យចប់មកពេលមកពេលហ្នឹងទៅយើងឈៀបយើងឈៀបចាក់ទៅហើយអូអូប៉ុន្តែមិនអីទេអូអត់ចង់ទៅជ្រៀងចាំនិយាយថា2ម៉ោងលោកជ្រះទេមុខនឹងកូនក្រសួរអត់ទេទីមហាប្រសើរខាត់ចុកចាអត់មានបានលៀបលេទីក្នុងទេកំពុងតែលបហុកបណ្ដាបណ្ដាពីរៀងពីរលេងចាំអត់មានកពិតក្បាលទៅគឺកពិតកាជាចូលក្នុងកាជាអស់ហើយឥឡូវចេះណាព្រះថ្មីទី2លើកឡើងឡើងយើងនឹងទូកសួរដើម្បីរកនៅរបស់ទឹកណាអញ្ចឹងសូមធ្វើពិធីទូកសួររំលឹកទៅដល់ថាសកទេវរាជថាទេវតាសូមឲ្យលោកប្រមាមើលមកខាងកណ្ដាលសូមឲ្យស្ដេចជាងប្រទាននៅរបស់ទឹកគឺកន្លែងមានក្រាប្រាក់ឲ្យដល់ដៃយើងទាំងអស់គ្នាបាទដូចសេចក្ដីប្រាថ្នាអីយើងចូលទៅគេអ្នកពៀនឧបត្តិស័យបាទហើយគេបានបាញ់នៅវត្ថុទឹកនេះបានមែនទេព្រះស្វាមីចាអញ្ចឹងខាងប្រុសនោះទៅឆ្ងល់អីទេរបស់ទឹកនោះមានឆ្ងល់អីត្រូវការសួរដូចជាមិនចាំបាច់ឆ្ងល់ទេអូមិនចាំបាច់ឆ្ងល់ទេពីរអ្នកឯងគឺមិនចេះសួរទេមែនទេមិនចេះសួរទេចាបងចាមិនចេះសួរទេចេះតែបាញ់យកបាញ់យកតែបងតាមតែរឿងមុខអធិវិញបាត់អញ្ចឹងអត់ប៉ុណ្ណឹងណាក្រាបទូមិនអីទេយើងសូមជម្រាបឯងទាំងពីរអ្នកណាឯងចុះទៅដល់ខាងកណ្ដាលឯងត្រូវដល់ម៉ោងហើយអូបន្ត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 អូយទៅដល់ប្រអប់ណែនៅញាក់ទៀតលោកឥឡូវខ្ញុំសូមសួរទៅឯងទាំងពីរអ្នកថាទៅគុំទៅក្រាប់បាញ់គុំខ្ញុំទៅមកគុំជាមួយនឹងទេពធីតាគុំក្រាប់បាញ់គុំព្រះអន្ទ្រានរាជអូមានខ្លួយនឹងជូកលៀននេះជាខ្លួយចាក់ទៀនបង្គោលជូនព្រះអន្ទ្រានហើយទៀតខ្លួយចាក់ទៀនខ្លួយចាក់ទៀនព្រោះជាមានអត្តន័យខ្លួយចាក់ទៀនតាចាំបងមិនត្រូវយកទេពីព្រោះខ្ញុំកំពុងតែចាំខ្លួយចាក់ទៀនមានតែខ្លួយចាក់ទៀននេះគឺថាចាក់ទៀនជាអ្នកផ្លុំខ្លួយបោកតែត្រូវការផ្លុំផ្លុំទៅខ្លួយចាក់ទៀនគ្លៀនផ្លុំបន្តិចទៅនឹងព្រោះជាមានអត្តន័យមែនសុំប្រគល់ជូនលោកវិញចុះបាត់អីទេអឺតែចាក់ចាំបងខ្ញុំសូមអត់ចាំបងនិយាយបែបព្រោះពីព្រោះខ្ញុំឃើញលខោភាសាពេលណាដែលគេតែងតាំងយើងជាប្រអិតអីចឹងណាគឺគេនិយាយព្រោះហើយម្ចាស់បងនិយាយមកសម្ដីធម្មតាទៅអត់ដល់និយាយព្រោះអូអីតែពីនេះហើយទៅវិញព្រោះបាត់អីមិនឃើញតាមតែពីនេះមកចឹងតើឯងជាប់រវល់ទៅណាដែរទៅខាងនេះគឺជាទេវទូតរីឯឯខាងនេះគឺជាទេវតាទៅកាច់មកចាំមានចាចាចាហើយគួយមកគួយមកគួយមកជិះប្រាប់ព្រំទឹកមុនឲ្យឯងចាំពីគូគួយមកណាប្រាប់ព្រំទឹកអូកុំប្រាប់ព្រំទឹកមុនណាក្រាទូទូទៅបង្គំទៅតែអង្គុយណាតា
នេះទៅយកខំសាក់ទៅគួយមកណាគួយអូនេះហើយថ្មីហើយអាចារ្យជៀនទៅទេអេទេវតាចាត់ជៀនទេវតាចាត់ជៀនត្រូវហើយជៀនសុំដាក់ទឹកមុនឲ្យឯងតែពីរនាក់ចាប់ពីថ្ងៃនេះតទៅឯងតែពីរឲ្យវាអាចក្បាលយើងទៅជឿតណាស់យើងមិនអាចទៅកាត់ស្មៅទៅបានទេអូយើងធ្វើម៉េចយើងប្រអងយើងគ្រាន់តែនិយាយស្រោទៅប្រអងអាញឹកហូរមកឥឡូវនេះទៅឃើញទៅចម្រែកវិញឡើយនេះមកទៅណានេះចង់ចង់ទូបង្គំចង់សួរទៅប្រអងប្រអងចាប់ថ្ងៃកំពុងរកផលិតរោងចក្របើបង្កើតរោងចក្រផលិតក្របបែកឬប្រអងផលិតអត់ទេអត់ទេផងចុះល្បីថាប្រអងចាប់ថ្ងៃកំពុងបើករោងចក្រផលិតក្របបែកដល់ប៉ុណ្ណឹងហើយសារអ្នកខាត់ហើយស្អាតយើងបោកតែពេលដែលយើងចង់បន្ទុះយើងបាត់ទៅពេលចឹងទៅកាត់ហើយជួបអត់រោងចក្រមកឃើញបាត់មុខតាគេដឹងរឿងយើងអស់ហើយបើចឹងសិនអ្នកទាំងពីរអញ្ជើញចុះទៅចុះឥឡូវចេះណាអេអត់ទេអត់ព្រមទេឥឡូវចុះហើយយើងអត់ទេយើងគ្រាន់តែមានសិទ្ធណាជប់យកកន្លែងមានក្រាប្រាក់រីឯទេវទូតនិងទេវតាចុះទៅជួបលោកភូផាឡាមហាសវ័យបង្គំបាទដល់ខ្លួនឯងយើងសូមជម្រាបលាហើយចាចង់និយាយថាពេលណាឯងទៅដល់ឋានកណ្ដាលហើយឯងត្រូវសួររកផ្លូវគេទៅរកផ្ទះលោកភូផាឡាមហាសម្បត្តិដើម្បីនាំនៅរបស់ទឹកណារបស់ដែលមានសេរីសួរទៅទីនេះយកទៅជុំលោកមេបាទាំង4ឲ្យលោកមេបាទាំង4យកទៅបំពេញកិច្ចរបស់លោកមេបាទាំង4យកទៅសម្អាតកសាកសីកូនប្រុសកូនស្រីរបស់លោកមេបារួចរាល់ហើយចាំឯងឡើងមកទូលយើងវិញណាឯងតែទៅទូលទទួលរៀបពិធីត្រាប់ទូលជាងត្រាប់ទូលអញ្ចឹងយើងសុំលាសិនហើយចាអញ្ចឹងយើងទៅហើយណាតែព្រះអិនជាងទៅវិញហោះទៅវិញទៅរោងចក្រផលិតក្របបែកដដែលឬក៏ទៅកន្លែងអត់ទេយើងរំលាយចោលអស់ហើយយកអស់ហើយបាទចាំគ្រូវត្តមានគ្រូវត្តមានចាំយើងទៅហើយណាឯងត្រូវតែបំពេញកិច្ចនេះឲ្យបានល្អណាពីព្រោះមនុស្សលោកកំពុងតែត្រូវការយើងជាទេវតាក៏ដូចជាសកទេវរាជទាំងអស់គ្នាហើយចឹងឯងត្រូវបំពេញតួនាទីរបស់ឯងដែលមនុស្សលោកកំពុងតែត្រូវការចាំបាច់ណាឯងតែពីគូអូកង់បីចឹងទៅតែឯងមិនដឹងអូនកង់បីយកឯងតែឲ្យកង់បីមិនបានសោះហោះទៅណាឥឡូវយើងបានហើយទៅតោះយើងធ្វើដំណើរទៅចាប់អូនចឹងជ្រៀងណាស់មកចាស់បងណាលេងលេងគាត់សូលីតមកដល់ឋានកណ្ដាលតិចស្រេបហ្មងចាដូចនៅ
ក្នុងវិមាន40ចឹងណាចាបងឥឡូវនេះយើងមកដល់ហើយទេវទូតប្អូនស្រីនិងទេវតាអញ្ចឹងយើងមានតបពីងាយទៅមុខគេហាក់ថាបងលោកបិបាអញ្ចឹងប្អូននៅឆ្ងាយអាទេវទូតនឹងអាស្មារតីប្រមាណទេវទូតនឹងអ្នកនាំសារចាបានន័យថាខ្ញុំបំរើគេចាអ្នកនាំខ្ញុំបំរើអត់ទៅដើរអត់ចាចាប្រើប្រព្រឹត្តអានតែខ្ញុំតែជាទេវតាអញ្ចឹងចាំមិននិយាយទេវទូតទៅអីចាបងមិនហៅអ្នកបំរើបំរើមកប្រើភាសាការទូតគេការទូតចាឥឡូវយើងមកដល់ហើយការទូតនឹងគូតានឹងមែនចេះតែថាការទូតនឹងភាសាគេហៅថាប្រូតកូលក្នុងនាមមួយគេថាដូចជាមហាសទ្ធិយើងប្រើភាសាមហាសទ្ធិថ្ងៃនេះគឺខ្ញុំសូមតសាដល់គូនេះគូស្នេហ៍ទាំងពីរនេះចាដែលបានមូលមតិគ្នាជាឯកច្ឆន្ទធ្វើការរៀបចំកាត់សក់ដោយងំយកសម្លៀកបំពាក់បែបសម័យលោកវែងណាតាំងពីអ្នកប្តីប្រពន្ធហើយមិនត្រឹមតែពីអ្នកប្តីប្រពន្ធរួមជាមួយនឹងអ្នកកដតសងខាងមានម៉ាក់ប៉ាទឹកសងខាងទៀតអញ្ចឹងបានតែថាកម្មវិធីរបស់គាត់សម័យលោកវែងអញ្ចឹងយើងនឹងទៅវាវិញមើលទៅឋានកដាលឲ្យឃើញជួយហើយហើយអូបានអញ្ចឹងចាប់ដើមទៅណាបានចាំពពាយនាយទៅណោះកន្ត្រៃអើយកន្ត្រៃបាទកន្ត្រៃមានរកក្នុងទីមង្គលការប្រតិបត្តិការរបស់លោកមហាសេដ្ឋីនៅពូនេះណាហើយឃើញថ្ងៃនេះសប្បាយរីណាដោយមានខាងទេវតាទេវទូតមកទូតនៅខាងណាខាងទូតខាងដែរណាខ្ញុំទូតខ្មែរទេចាទូតខ្មែរមិនទូតកយទេទូតកយដោយគូអរគុណហើយម្យ៉ាងទូតដែរទូតនៅខាងត្រកខាងម្ដុំពូសាត់ទូតកកយើងឃើញមេយើងមិនហ្នឹងមកវិញណាលោកគ្រូទូតកកពូសាត់បាទទូកកោតោដាក់ទឹកប្រអិនអញ្ញាមេយ៉ាងបាទជាមេប្រអិនវិជិត្ររីអិនមុខខៀវបាទមុខខៀវប្រអិនមុខសងបួនប្រអិនមេអាប់ទៅសងស្គូបអត់ទេលោកអើដល់យើងទៅតាមប្រពន្ធប្រអិននឹងលក់ទឹកអនាម័យដល់ចឹងទៅគេអត់បានយកទៅដាក់ណាទៅគេជូតមុខហ្មងចាអូយកមកជូតមុខហ៎ជួយមកទៅណាស់ហើយនេះសប្បាយនេះណាថ្ងៃនេះជាថ្ងៃរឹកដល់មហាបពីសប្បាយហើយយើងខ្ញុំនឹងគ្រប់កាយនេះតាមលោកគុំលោកបងឯងពលប្រុសស្រីតារាទាំងអស់មកក្នុងពិធីនេះដើម្បីផ្ដល់នូវកិត្តិយសស្រីសុខស្ដីធម្មតាអ្នកដែលមានស្រីសុខស្ដីទៅណានេះគឺមានសុខមង្គលហើយហើយដើម្បីឲ្យបានសុខមង្គលបន្តិចមុននេះគឺមានសម្ដេចព្រះមហាសង្ឃរាជាដៃលោកមកផ្ដល់នូវពរជ័យឬសម្ដេចទីវងនឹងឲ្យស្ដេចសង់ទូទាំងប្រទេសហូបណាស់បាទហើយលោកហូតដល់មានការរៀបចំទូតទីក្រុងបលីសពបែបយ៉ាងរបាំបានការជូនពរទៀតសពពរជ័យនៅអ្នកតាប់គ្នានេះលោកប្រុសស្រីនោះដែរគឺកត្រៃមាសប្រកបិតកៅកៃមកតើសូមមើលតិចសិនអូឲ្យលោកអូនដល់ដល់មើលអូននេះគឺជាវត្ថុដ៏មានតម្លៃប្រោះព្រំចម្រើនពរកាត់កៅកៃស្រីទៅឃើញឃើញមានឃើញប៉ិនគាត់ណាប៉ិនប្រកាសណាលោកអ៊ំចាសូមចេះបើថាមិនប៉ិនទេណាសូមអោយនេះពីអ្នកកណាលនេះនឹង CVN នឹងហូតទៅបាទច្បាស់ទៅហើយមែនពិតណាស់ច្បាស់ទៅណាអញ្ចឹងសូមអរគុណខ្ញុំសូមជាតិចបញ្ចៈមាននេះខ្ញុំមកដល់ខាងទាំងទុកសាច់ចាំបលាយកទុកទុរិយាពេទ្យតែយ៉ាងពេទ្យគាត់ពុកអស់ទៅនេះខ្ញុំគ្រាន់ជាតំណាងទេសូមគ្រប់ជួយទៅជួងលោកមហាសិទ្ធិទាំង4ទៅស្គួនទៅគាត់ទៅអរគុណណាស់ស្គួននឹងបានហើយចាកុំអោយបបែកបាក់ទឹកលុយបែកទឹកលុយពីអ្នកនោះមិនបាច់មកទេចាំបអិនដាច់ណោទៅណាបអិនបាទអិនបាទចែកអាប៉ាំងទៅណោះអិនបោះខ្លួនចេញអូណាស់បានដល់ហើយមកទៀតមែនអាប្រា
ាជីវតតក៏អត់ហោះទៅលើវិញបានហើយនេះខ្ញុំមានទេតើសុំសុំចេះណាសញ្ញាឯងថយមកក្រោយមកបាត់ចូលមុនអេអត់ទេបាត់ចូលមុនណាអេមកអុយបាក់កាត់ចុកដៃអត់មិនបាក់ឲ្យមកអុយបាក់ចាសតបាក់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 យីបាក់អត់នឹងចូលមិនអើឯងមកដល់ចុចចៃចៃទៅសុំបងអស់ហើយបាក់នេះបាក់ខាត់ចម្រើនទេណាបាទមិនមែនប្រអិនហើយហើយអង្គុយដល់ណាទៀតមិនឆាប់ឡើងមកចាញ់និយាយឲ្យមកណាចាញ់អង្គុយឲ្យទីស្ដាប់ទៅណាទេបាទតែកុំចេញចាញ់ហើយមិនកុំមិនចេញឡើងមកសិនមកគេចូលម្ដងនេះតែប្រអិនខាត់ចម្រើននេះឃើញនៅក្នុងទីក្រុងនេះណាបងប្អូនដែលប្រអិនខាត់ចម្រើនមុខគ្រូនេះឃើញទីក្រុងហើយមិនឃើញទៅព្រៃសុំគាត់ទួយលេងចឹងបាននៅអីយ៉ាងនេះនៅតុកឯងយកទៅអស់ទៅចាក់ឈៀនឯងអស់មកចូលមកអត់អីទេចាអរគុណណាស់ដល់លោកមេបាទាំង4ដែលលោកចាផ្ដល់នៅចាជារង្វាន់ខាងខាងដល់យើងជុំទាំង6នាក់នៅក្នុងថ្ងៃនេះយើងខ្ញុំទាំង6នាក់ក៏សូមគោរពជូនពរជូនជ័យដល់លោកមេបាទាំង4សូមឲ្យលោកប្រពន្ធជួបប្រទះតែនឹងសេចក្តីសុខសុខភាពអស់ចំពោះជាងគេសូមឲ្យលោកមានអាយុយឺនយូរដើម្បីថែរក្សាចាទួតចាលួតចាលាចាំម៉ៃលាទៅណាម៉ៃណាចាអូមើលបងស្រីឲ្យពរភ្លេចឲ្យអាំងបាយអរគុណអរគុណទុកម៉ែនឹងពេញខ្ញុំចង់និយាយដើមម៉ែពុកឯងខ្ញុំនិយាយមែនកូនតនាទៅនៅឡាស្វេកាសហ៎សហរដ្ឋអាមេរិកហ៎ទៅបានតែ3ម៉ាអត់3ខែត្រឡប់មកវិញគួយទៅមកថតរូបមកបាទណាមានសេរីសួស្តីគួយខ្ញុំនេះសូមសាធុនៅក្រោយអនទីសាធុសាធុបាទសាធុបាទជួយបងម៉ែនឹងបាទសូមបាទរួមសូមដល់វត្ថុសាទិដ្ឋលើកជូនពរជ័យដល់គូស្វាមីភរិយាក៏ដូចជាបាទមាតាបិតាភៀងកយុអាយដល់ទូកទាវនៅមានវត្តមានឧត្តមអធិរាជនៅទីនេះទាំងអស់សូមមកជួបប្រទេសតែសំណាងល្អរស់ទីទទួលទានមានបានស្ថានការសេរីទូត្រីជ័យមង្គលវិបុលសុខគ្រប់ប្រការទៅណាមកណាឈ្នះអស់មានត្រូវផ្លូវចិត្តផ្លូវឆ្ងាយទុកសบายគ្រប់ទីវិរិត្រីពិធីកាត់តក់បកអត្រីពិតជាផ្ដល់ត្រីទូត្រីមែនអត់មិនមែនបានជាបន្ទោសបងមកលាយាយមីងចាប្រុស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 នេះនេះស្ដាប់ខ្ញុំនេះនេះជើងស្រីស្រីយើងទុកមែនចឹងយើងយកអាំងប៉ាវពីប្រុសប្រុសទុកព្រោះឯប្រុសប្រុសហ្នឹងច្រើនតែឆ្វែលតែក្រៅអូខេចឹងយើងទុកទៅគេមានកបោកអេចាតែបាច់ចៃទៅនៅដាក់នៅកបោកហ្នឹងខ្ញុំឆ្ងាយជាងគេម៉ែគាត់ថាចៃទុកក្នុងចរិតអ្នកសិល្បៈណៃហ្នឹងតើតែឥឡូវខ្ញុំសូមចែកគ្នាតារាឥឡូវចាគេកាលៃពីសារព័ត៌មានច្រើនទៅសុខសុខនិយាយតិចបាទឥឡូវយើងទស្សនាកាលៃចាប់ពីសារព័ត៌មានគឺច្រើនពេកមែនតើហើយនេះសូមជម្រាបដល់នេះអនុណាស់ទៅនៅដល់ប្រសិទ្ធហើយឥឡូវហ្នឹងតែកំពុងតែមានឈប់កំពុងតែមានអាសនៈធំណាស់ហើយតែហ្នឹងនៅក្រោមអង្គទៀតចូលរួមឯងបងអីប្រហែលខែទៀតតែត្រូវចេះទីអីចាអរគុណហើយអរគុណដល់គ្រប់បណ្ដាសាព័ត៌មានទាំងអស់ដែលបានចូលមកយកព័ត៌មានដល់ទីនេះផ្ទាល់ក៏សូមគោរពជូនពរជូនជ័យដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមជាគណៈអធិបតីនៅក្នុងថ្ងៃនេះយ៉ាងអធិកអធមមែនទែនសូមគោរពជូនពរហើយសូមបួងសួងដល់បទស័ក្តិសិទ្ធិក្នុងលោកសូមគោរពជូនពរដល់អស់លោកអាចជួបប្រទេសតែនឹងសេចក្តីសុខសុខភាពអររស់ស៊ីមានបានគ្រប់គ្រប់ប្រសាទចាស់អរគុណលោកលាចាស់សូមបងទៅចាំយកអាងបងចាអូយចាបងអូយអ្នកកសស្អាតស្អាតណាស់ហើយទឹកកាចាំគុយក្រាដោយប៉ែនចម្រុងជួយឡើងបងបាយហើយណាចេះសុភ័ណ្ឌមានណាអត់ទៅទៅបងណាខ្ញុំគួរទៅទៅចុះអូនបាត់
បិទឡាយអត់ទេអូហើយចុះមិនថាគ្រឿងថាអ្នកកណ្ដោសឹកធ្វើគ្រឿងគ្រឿងអូខេហើយចុះបងប្អូនណា 2K 3K នេះអត់ទៅណាទេហើយប៉ណ្ណឹងបានហើយណាជំរាបលាប៉ណ្ណឹងហើយតែមើលមុខជាលើកចុងក្រោយហើយមៀបលីហើយមៀបលីមៀបលីមៀបលីចាបងប្អូនទាំងអស់គ្នាបាយបាយជំរាបលាមៀបលីបងប្អូនចាមើលទេល្អមើលទេទាំងអស់គ្នាចាបាយបាយជំរាបលាណាបាយបាយទាំងអស់គ្នាបាយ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 ជំរាបលាមានអីជូនពរគាត់ទេចាបាយបាយណាទាំងអស់គ្នាបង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 បាយបាយជំរាបលាមួយអូជំរាបលាបងអូនយើងសុំចង់បានកាត់សក់3នាក់ក៏បានដែរណាងងអរិយសាគេកំងអញ្ចឹងទេបាទតាមពិតអត់មានត្រូវពលិបពុកអីអញ្ចឹងទេបាទអធិស្ឋានតែបើកំងលួចដល់ធ្វើទៀតធ្វើទៀតបាទពុកអីរបស់ពុកកដោយបាទអរគុណចាអញ្ចឹងជំរាបលាដល់បងណា